ចុងសប្តាហ៍នេះអ្នកទាំងអស់គ្នាមិនចង់ទៅដើរដំណើរកំសាន្តណាឆ្ងាយអាចមកលេងឬក៏កំសាន្តនៅកោះនរាបានជីកទូកមើលថ្ងៃរៀបលិចទាំងអស់គ្នាបានទេសភាពពិតជាស្អាតហើយមិនមិនបារម្ភថាអត់មានអីញ៉ាំទេនៅលើទូកហ្នឹងគេមានអីលក់ហ្មងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាមើលថ្ងៃរៀបលិចហើយនេះទូកដែលយើងជីកអញ្ចឹងណាជាអែមែនតែនអញ្ចឹងឥឡូវយើងចូលរួមទស្សនាអ្នកអស់គ្នាសួស្តីបាទហើយនេះយើងធ្វើដំណើរទៅកោះនរាដើម្បីកំសាន្តឬក៏ជីកទូកក៏ដូចអីផ្សេងផ្សេងមើលមនុស្សម្នាពេញនឹងបាទអ្នកទាំងអស់គ្នាហើយឥឡូវនេះគឺយើងកំពុងតែដើរទៅដើម្បីរកទិញសំបុត្រហើយឥឡូវនេះយើងក៏បានទិញសំបុត្រសំបុត្រមួយគឺតម្លៃ5000រៀលក្នុងមួយអ្នកអ្នកទាំងអស់គ្នាហើយនេះគឺទូកគេបានមកដល់ក៏បានចុះហើយឥឡូវយើងកំពុងតែដើរទៅឈ្មោះតរកទូកចាំទូកហើយក៏មើលថ្ងៃរៀបលិចហើយទូកនេះគឺទូកដែរយើងត្រៀមនឹងជិះដែរបាទហើយឥឡូវនេះខ្ញុំកំពុងតែចាំទូកដើម្បីឡើងជិះទូកហេខេហើយនេះគឺយើងមានសម្បត្តិម្នាក់មួយម្នាក់មួយយើងទិញសម្បត្តិហើយគឺយើងត្រូវគេ check សម្បត្តិដើម្បីឡើងលើទូកអញ្ចឹងណាហើយមើលថ្ងៃរៀបលិចពីក្រោយខ្នងខ្ញុំអ្នកទាំងអស់គ្នាហើយឃើញនេះពិតជាទេសភាពពិតជាស្រស់ស្អាតហើយទូកក៏ស្អាតផាសុកភាពមែនតែនហើយចុងសប្តាហ៍មិនដឹងថាទៅណាអាចមកកំសាន្តបានហើយនៅលើនេះយើងអាចអង្គុយយើងឈៀលឈៀលបានអញ្ចឹងណាពិតជារីឡាក់មែនតែនហើយយើងដើរទៅមុខទៅអីអញ្ចឹងមើលទេសភាពពិតជាស្រស់ស្អាតមែនតែនហើយមិនបាច់ភ័យបារម្ភថាអត់ឲ្យមានអីញ៉ាំទេគឺនៅលើទូកគឺមានស្រាប់គឺមានដូចជាបងប្រហិតមានដូចជាអូយច្រើនណាស់អ្នករាល់គ្នាបាយឆាបាយអីអញ្ចឹងយាយថ្ងៃរៀបលិចយើងមើលទៅពិតជា amazing មែនតែនហើយនេះយើងដើរមកមើលទៅហើយពិតជាស្អាតពិតជាស្រស់ស្អាតសៅរ៍ទឹកមិនដឹងទៅណាអាចមកឬក៏ជុំគ្រួសារដំណើរកំសាន្តជិះទូកម្ដងមើលមិនបាច់ទៅណាឆ្ងាយខេត្តឆ្ងាយឆ្ងាយហើយមើលថ្ងៃរៀបលិចពីក្រោយខ្នងខ្ញុំនេះពិតជាស្រស់ស្អាតមែនតែនចឹងយើងធ្វើដំណើរទៅមុខហើយជីនេះគឺជីទៅដល់ចិត្តដល់សុខាបាទនេះយើងអាចមើលស្ពានកោះនរាបានថ្ងៃរៀបលិចពិតជាស្អាតនេះគឺដល់រៃសាត់មកដល់ដល់ឃើញដល់ឃើញអីប្រជាជនគឺឆ្លងទៅឆ្លងមកពិតជាស្អាតមែនតែនហើយអ្នកទាំងអស់គ្នាខ្ញុំរីកមិនទៅខ្ទង់ម៉ោង4ម៉ោង5អីយើងទិញសំបុត្រទៅហើយមើលនេះគឺថ្ងៃរៀបលិចនៅសុខាបាទហើយនេះកាណារីយ៉ាហើយយើងបន្ទាប់មកយើងបានមកវិញក៏ឃើញគេបើកភ្លើងទងជាតិកម្ពុជាកោះនរាយើងនឹងឯងពិតជាស្រស់ស្អាតមែនតើអ្នកទាំងអស់គ្នាអើយអានេះខ្ញុំរេកមិនទេខ្ញុំទំទៅដែរហើយទូកនេះគឺយើងជិះពេលល្ងាចគឺពិតជាស្រស់ស្អាតមែនតើហើយជាម៉ោង5យ៉ាងយូរម៉ោង5អ្នកទាំងអស់គ្នាហើយនេះគឺយើងជិះទូកទៅវិញហើយហើយរយៈពេលហ្នឹងគឺជា50នាទីប្រហែលជា50នាទីអាចដល់1ម៉ោងបាទនេះយើងបានមកដល់ដវិញហើយឃើញបងប្អូនគាត់ចាំច្រើនមែនតើដើម្បីជិះតតគ្នាអញ្ចឹងណាគឺយើងត្រៀមនឹងចោះបុគ្គលិកឲ្យគេវាស្ពានហើយនេះគឺភ្ញៀវដែលត្រៀមនឹងចាំហើយក៏ចោះបណ្ដាបណ្ដាទិញសំបុត្រតតគ្នាមកនឹងវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នារង់ចាំតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចជួយ like ជួយ subscribe YouTube channel និងទទួលបានវីដេអូថ្មីថ្មីOkay, bye bye. See you next video. Bye bye. កោះនរាមានទិដ្ឋភាពងាយឡើងបាទអ្នករាល់គ្នានៅកោះនរាមគឺមនុស្សច្រើនមែនតើ Okay, see you next video. Okay? Bye bye.